ាដល់ជិះក្រេហោះណាឋានអរីនៅបាត់ដំបងយើងនៅអូនដំបងមួយណាមិនប្រម៉ូសិនអីទេណាគេចង់មកជិះបានទូយោមគាត់លើរោលើអត់ទៅបានគាត់មានជិះជិះតែនៅខេត្តតាខេត្តតាកំពុងបានបានដូចជាអូនខ្លាចនឹងស្ពានខ្ញុំសូមមើលហើយទៀតអាឡៃតាំងពីលោកខ្ញុំបានជួបទីណាអូបានបានតែតែប្រសាទបងទីណាបាត់ដំបងចិត្តខំវាមិនមិនដឹងថ្ងៃណាខ្ញុំអាចនឹងទៅទៅនោះចង់ការទៅនោះផ្លែត្រូវទៅនោះជាបើកអូនសំដាក់ផងទៅនោះទុកតែការសំដៅលៀកបាច់ទឹកទៅលក់ទៅបើកទេសភាពនៅតាមកងផ្លូវវត្តនៈមណ្ឌលយុទ្ធលេខទុកបើកខុយអស់ផងខ្ញុំបាត់ខែខ្លាំងសក់ខំព្រឿនទៅលក់បានសាយជាអរហូតទៅឲ្យមួបានតែអត់ទេចុះតែព្រមព្រមបានលក់សាវរីខែ11 2007ជួចន់លវិញផ្អែមចងចាំក្នុងចិត្តចងចាំគ្រប់វិនាទីលោកយូរឆ្នាំចាំទេមានតែរូបអូនដែលមានដំណើចាំខ្លួនអូនអត់ចិត្តបងសងខឹងសងខឹងយើងយល់ថាបានជាគូមានសាយកយកយកបាត់តបងតាំងពីរូបខ្ញុំមកឃ្លៀតទៅឆ្ងាយណាអនុសាវរីយ៍ដែលបានចោះក្រងវេលាកន្លងក៏នៅតែចាំណាស្ទឹងសង្កែស្ពានតែស្ពានថ្មមានរយន្តនៅបើកចោអង្គុយមាត់ស្ទឹងសម្លឹងមើលទឹកសាររលឹកក្នុងចិត្តរិះសយត់កំពុងស្ដាប់បើចរៀងអតីតកាលរបស់លោកតាទៅស៊ីសមុទ្របេះដូងបងមួយកំពុងព្រួយនឹងសន្តោសត្រាងត្រើយអោបាត់តបងក៏ដូចចិត្តបងអើយទឹកដីនេះហើយដែលរូបតែបងប្រាថ្នាក៏វិញបានតាក់តែងចារយលានអនុសាររៀមរាសែនឡៃឡៃស្រោណោះស្ទឹងឈើដែលបងសង់កាត់ស្ទឹងត្រីត្រកប្រលឹងធ្វើរូបបង្សាច់ចំបែងស្ពានឈើអភ័ព្វភូមិវត្តកំផែងរៀមសូមថ្លែងទុកចាជាទំនុកទុកផ្ដាំទៅដល់ស្រីមលុបដងទី10មលុបស្នែភក្តីដំដងប្រលឹងស្នែដុសទិញជាសាក់សៃបងនឹងចុះនិមលរសៀកងភ្នំទនុំថ្មគោកឯកខ្មៅស្រែកបងនៅលើភ្នំកាយព្រឹកសូមសំឡេងជួងនៅវត្តតាមឹមតោថ្មក្រហឹមនៅក្បាលស្ពានថ្មឲ្យខ្ញុំតែរលឹកមហាសង្គ្រាមច្រើនឆ្នាំមួយទៅទទួលស្រីពឹងលោកឯងដងស្ទឹងបងប្រិយសរនៅជួស្គឹមមិនដាច់បានតែវាការដែលបាត់